ជំរាបសួរអ្នកទាំងអស់គ្នានៅក្នុង YouTube សូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទថ្ងៃនេះ Channel របស់ខ្ញុំមានតម្រុយឆ្នាំខ្មែរសម្រាប់ថ្ងៃទី20បាទថ្ងៃទី20ខែ3ឆ្នាំ2020វេលាម៉ោង 10:30 នាទីនិងម៉ោង1គឺតម្រុយនេះគឺច្បាស់ 99%ឯនេះជូនបងប្អូនបាទទីនេះថាចូលបាទបើមិនចូលចំខ្ទង់ក៏ចូលតិចអស់ដែរបាទទីនេះជូនបាទហើយបើបងប្អូនបានមើលវីដេអូរបស់ខ្ញុំហើយជួយចុចពាក្យថាជាវឬមួយក៏ Subscribe រួចចុចរូបគាត់ដឹងដើម្បីទូបានវីដេអូថ្មីថ្មីដែលខ្ញុំផុសទៅជារៀងរាល់ថ្ងៃបាទទាំងតម្រូវជនខ្មែរទាំងវៀតណាមនៅពេលដែលខ្ញុំផុសទៅបងប្អូននឹងឃើញមុនគេជារៀងរាល់ថ្ងៃហើយនេះគឺជាលេខទូរស័ព្ទរបស់ខ្ញុំបងប្អូនអាចទំនាក់ទំនងសូមលេខឆ្លើយពីខ្ញុំតាមលេខទូរស័ព្ទ0673230936ហើយមុននឹងឈានទៅដល់100សម្រាប់ថ្ងៃទី20នេះសូមបងប្អូនមកមើលពីលទ្ធផលតាពីថ្ងៃទី18សិនបាទអូកាលពីថ្ងៃទី19បាទលទ្ធផលកាលពីថ្ងៃទី19មកវេលាមក10:30គឺប៉ុកអាគឺចេញ23បាទអាគឺចេញ23ប៉ុកបីគឺចេញ7គុតប៉ុកសេគឺចេញ8គុតចំណែកប៉ុកដេគឺចេញ24បាទយើងឃើញថាយើងចូលបានពីប៉ុកណាបាទគឺប៉ុកបីនិងសេបាទចូលបានពីប៉ុកបីសេហើយឡើយនេះមុននឹងឈានទៅដល់100នោះសូមបងប្អូនជួយចុច Subscribe ឬចុចរូបកណ្ដាំងបងមែនដើម្បីឲ្យខ្ញុំមានកម្លាំងចិត្តធ្វើនៅវីដេអូឆ្នាំថ្មីថ្មីបាទនេះបាទឡើយខ្ញុំមានដូចមុនដែរបាទនេះលេខតូចបាទលេខតូច A B C D ខ្ញុំឲ្យ1975 01ចាក់កូនមកលេខតូចបាទ A B C D 1975 01ចាក់កូនបាទលេខនេះគឺច្បាស់ 99% បាទទីនេះជូនបាទទីនេះថាចេញចំខ្ទង់បាទបើមិនចេញចំ19ឬក៏75ក៏វាចូលអោខ្ទង់ឯដែរបាទទីនេះជូនបាទព្រោះខ្ញុំប្រាប់តម្រុយនេះគឺវាចូលរាល់ថ្ងៃបាទហើយសម្រាប់លេខអូបាទលេខអូមានអូខ្ទង់10អូខ្ទង់10បាទអូខ្ទង់10អូខ្ទង់ឆិនអូខ្ទង់សរោបាទអូ3ខ្ទង់នេះបាទអូ10អូឆិតអូសរោគឺច្បាស់99%បាទតម្រុយនេះខ្ញុំដកស្រង់ចេញពីគេហតវ៉ាតម្រុយឆាខ្មែរដូចគ្នាបាទគឺធីនេជូនបាទគឺច្បាស់មែនតើបាទហើយបើបងប្អូនចង់បានលេខឆ្នោតអី VIP អីច្បាស់ពីខ្ញុំអីអាចតំណែងសុំពីខ្ញុំបានបាទឲ្យមានប្រព័ន្ធ0673230គឺបងប្អូនអាចតំណែងតាមលេខទូរស័ព្ទ0673230936បាទ0673230936បងប្អូនអាចតំណែងសុំទីឆ្នោតពីខ្ញុំតាមនេះបានបាទទាំងនំរយឆាខ្មែរវៀតណាមប៉ោអាបេសេដេឬមួយក៏ប៉ោហោឬក៏នំរយឆាខ្មែរនេះតែម្ដងបាទគឺខ្ញុំមានតម្រុយសម្រាប់ឆ្នោតទាំងអស់បាទទាំងឆ្នោតវៀតណាមអាបេសេដេឬក៏ប៉ោហោអីបាទបងប្អូនគ្រាន់តែតំណែងមកលេខទូរស័ព្ទរបស់ខ្ញុំបាទហើយវីដេអូនំរយឆ្នាំខ្មែរថ្ងៃនេះសម្រាប់ថ្ងៃទី20ខែ3ឆ្នាំ2020នេះវេលាម៉ោង10និងម៉ោង1នេះក៏សូមបញ្ចប់តែប៉ុណ្្នេះដែរបាទហើយមុននឹងបញ្ចប់វីដេអូរបស់ខ្ញុំបាទសូមពុកម៉ែបងប្អូនជួយចុច Subscribe រួចចុចរូបកណ្ដាល
សូមអរគុណនិងសូមជម្រាបលាសូមសំណាង